យប់មិញណាម៉ាក់រៀងដាក់ជ្រឡដល់ពេលអញ្ចឹងទៅទាំងឪទាំងកូនជូនម៉ាក់ហ្វៅកម្លាំងមួយសិនងើបពីគេងមកដូចរៀងចាត់បាយនៅឃើញចង់ញ៉ាំស៊ុបក្តៅក្តៅបានជូនមកខាងហ្វឺហុងនៅខាងទូកោកឯងហៅស៊ុបញ៉ាំតែមួយចានណាបន្លែ4ចាននិយាយពីងាកជាមួយនឹងហៀម្ចាស់ហាងវិញមកតបីនេះអត់មានអ្នកជួយមើលកូនតូចយើងញ៉ាំអីស្រួលដាក់តកតាឲ្យចៅមើលនិយាយមែនហៀចិត្តបានណាញ៉ាំហ្វឺហុងប៉ាប៉ាគាត់ញ៉ាំជាមួយនឹងហ្វឺសាច់គោគោធម្មតាអាចជាមួយនឹងសាច់គោក្រៅថែមមួយចានទៀតលាបហ្នឹងគេហៅបុងបាវេដល់រសជាតិគ្រឿងសមុទ្រតែបងបងរសជាតិគ្រឿងសមុទ្រមែនប៉ុន្តែមានសាច់គោឆៅមានសាច់គោឆ្អិនមានសាច់គោអញ្ច្រានប៉ាគាមានមឹកហាណាមានជាមួយនឹងពងក្រូចឡើង3គ្រាប់ទៀតដល់តំណងមែនតែនមកនិយាយពីបន្លែដាក់ចូលក្នុងបុងបាវេ3ចានដប់ដប់ចូលគ្នាតែម្ដងតែគាត់ចូលចិត្តញ៉ាំបន្លែអនយកអារម្មណ៍បន្លែច្រើនកាលណាឆ្ងាញ់កាលហ្នឹងមកបុងបាវេយើងបងបងអើយដាក់គ្រឿងដិតចេះមកឆ្ងាញ់ណាស់ដិតឲ្យហឹលខ្លាំងណាស់អូយមកលាបចូលចិត្តអ្វីដែលសំខាន់ណាគេប្រើជាមួយនឹងអាចារ្យដុតចានថ្មនេះពេលដែលយើងញ៉ាំគឺនៅពុះក្តៅហុយផ្សែងអញ្ចឹងរហូតមកទៅនៅក្តៅរហូតដល់យើងញ៉ាំអស់ពីចានណាក៏នៅតែក្តៅដែររៀបញ៉ាំហ្នឹងគេហៅបុងបាវេដល់រសជាតិគ្រឿងសមុទ្រតែនិយាយលេងទេបងបងឆ្ងាញ់ណាស់គឺជាលាបចូលចិត្តមែនតែនមកញ៉ាំលើកណាក៏ដោយមួយចានធំហ្នឹងគឺអត់ឲ្យសល់ទេសំបីតែទឹកពីទឹកស៊ុបវិញមានជាតិណាមានជាតិខ្លាំងស៊ុបនៅចានមកតំណក់ហ្នឹងក៏អត់ឲ្យសល់ដែរបួងយកទាំងអស់ហ្មងហើយខ្លែមជាមួយនឹងចាក់ខ្វៃមកគូទៀតមកអូយតែជាតិហ្មងណាគាត់ចូលចិត្តញ៉ាំប្រភេទហ្វឺឬក៏បងបាវេអីមកកន្លែងគាត់រីកមន់មកកន្លែងគាត់ឆ្ងាញ់ខ្លាំងខ្លាំងគ្រួសារមកលាបហ្នឹងមិនថាចេះធំមកជាងឈីពិសេសហ្នឹងកកហ្នឹងហ្មងចូលចិត្តចូលចិត្តតែម៉ែឪណាសំបីតែកូនសូលីក៏ចូលចិត្តដែរថាចូលចិត្តគៀមចាក់ខ្វៃលេងក៏ដល់ហ្វាម៉ាក់ញ៉ាំអីហ៎ញ៉ាំអីហើយនៅឆ្លៀតខ្ចប់កាហ្វេទុកញ៉ាំតាមឡានទីញ៉ាំអីនៅបងវេក៏នាំគ្នាឆ្លៀតមកលេងតែចេះធំចេះធំគាត់ទៅក្រៅប្រទេសឡើងមួយថ្ងៃនាំគ្នានឹកគ្នាខានជួបគ្នាយូរភ្លាមណាត់បងប្អូនកូនក្មួយជួបជុំគ្នាភ្លាមតែម្ដងឆ្លៀតត្រឡប់តែប៉ុណ្្នឹងឯងបែកគ្នាបន្តិចអត់បានទេគឺនឹកគ្នាសាហាវហ្មងហើយសូម្បីតែកូនសូលីងហ្នឹងក៏មកលេងអ៊ំមួយអ៊ំលីដែរអូនងុយទឹកហើយអញ្ចឹងអ៊ំមីចាប់ផ្ដើមរត់ជាមួយនឹងជែលបាយអូឆយអូនសូលីងណាថាកូនសូលីងហ្នឹងគឺប្រើជាប្រចាំថ្ងៃហ្មងជាមួយនឹងជែលបាយអូឆរឹតលាបរឹតអញ្ចឹងមកឲ្យអូនដល់ខ្យល់ស្រួលសម្រួលទៅដល់ការឈឺពោះហើមពោះឬឆ្អល់ពោះជាដើមបានមីតែងតែរត់ជែលបាយអូឆយអូនសូលីងជាប្រចាំថ្ងៃតែម្ដងដែលរត់តែពិសេសមានក្លិនជីអង្កាមសម្រួលដល់ផ្លូវដង្ហើមអូនរត់អីអូនហើយធ្វើអូនស្រួលក្នុងការដាក់ដង្ហើមស្រួលដល់ការគេងរបស់គាត់ឲ្យគាត់គេងយូរគេងបានស្កប់ស្កល់រត់តែពិសេសទៀតណាជែលបាយអូឆយហ្នឹងអាចលាបកន្លែងណាដែលមានមូសខាំឬក៏សត្វល្អិតខាំកូនយើងបាច់វាមិនតិចមកលាបបរិវេណកន្លែងហ្នឹងបានជែលបាយអូឆយនេះគេផលិតមកសម្រាប់កូនតូចអូនចាប់ពី0ខែឡើងទៅអាចប្រើបានហើយរហូតដល់អូនធំតែម្ដងងាកមកមើលជាមួយនឹងមុខម្ហូបតែជាធំនេះអូយញាក់សាច់បងអូនថាចុងភៅតែជាធំគាត់ខជាមួយនឹងក្បាលត្រីអូយត្រីគេឡើងសិតតាសាច់ហើយវាមានខ្លាញ់តាមកែមកែវាថាខជាមួយនឹងខ្ញីអញ្ចឹងទៅអូជាតិណាស់ប្រើជាគ្រឿងរៀងច្រើនដល់ពេលអញ្ចឹងទៅវាកាត់ឆ្អាបខយើងឆ្អិនទៅវាមានក្លិនឆ្អាបទៅឆ្ងាញ់ហ្មងបងអ្នកខ្លះចូលចិត្តញ៉ាំក្បាលត្រីខអញ្ចឹងអូយតំណងញាក់ជាមួយនឹងបាយបន្ថែមជាមួយនឹងម្ទេសហុយបន្តិចអូជាតិស្លាប់តើងចាហូបថ្ងៃហ្នឹងមានក្បាលខត្រីជាមួយនឹងឆាខ្ញីសាច់គោយើងចង់ឆាលក្ខណៈទឹកទឹកអញ្ចឹងក៏បានឆាមួយបែបទៀតយកឲ្យខ្ញីឲ្យក្រៀមអាហ្នឹងក៏ឆ្ងាញ់មួយបែបដែរត្រីគេយកតែខណាពោះត្រីនឹងខ្លួនត្រីមកធ្វើជាមួយនឹងស្លម្ជូរក្តាតលាយជាមួយនឹងកូនកពឹសហើយបន្ថែមនឹងឆ្អឹងជំនីទៀតអូជាតិសាហាវម្ជូរតជូរដិតមិនជាតិញាក់ហើយរៀងល្ងាចតិចគ្រួសារពួកយើងនឹងគ្នាជុំគ្នាជ្រាឈាអញ្ចឹងណាថាលក្ខណៈថាឈាឈាសឹងតែរាល់ថ្ងៃតែម្ដងគ្រាន់តែឃើញម្ហូបក៏ដឹងដែរតាមម្ហូបនេះម្ហូបអ្នកខ្លែហ្មងណាសាមួយចេះធំតែមួយផ្លែទៅបានឡើង3 4មុខមានសាច់គោចៀនបមានឆ្អឹងជំនីពងសាច់ជ្រូក3ជាន់ពងខ្ទឹមសយើងមានជាមួយនឹងអ្នកស្បៃទឿទៅលភេងខ្យងណាបន្លែមានប្លុកខ្លះអ្វីដែលសំខាន់ល្ងាចហើយបានលៀសឡើងល្អហ្មងអញ្ចឹងលៀសយកមកឆា7តូបឆិតឆិតឆិតដូចជាខានបាយមុនហ្នឹងឥឡូវចេញជាផ្លូវកាយពីពវៀនវិញស្ងោញ៉ាំមួយនឹងទឹកស៊ីអ៊ូម្ទេសខ្ទឹមអូឆ្ងាញ់ណាស់តែក៏អាចធ្លាប់ញ៉ាំពវៀនសាក់បានអាពវៀនធំលេខ1ហ្មងមើលមុខម្ហូបយើងទៅសិតតែម្ហូបខ្លែមកឆ្ងាញ់សាហាវម្ហូបមួយណាក៏តំណងមុខម្ហូបមួយណាក៏ឆ្ងាញ់ដែរគ្រួសារពួកយើងគ្រួសារអ្នកញ៉ាំមកដល់ពេលចឹងទៅម្ហូបថ្មីថ្មីប្លែកប្លែករាល់ថ្ងៃតែម្ដងវីដេអូមកលៀបមិនតែប៉ុណ្្នឹងទេអរគុណច្រើនហើយបាទ។